បាទខ្ញុំបាទសូមបាទអនុញ្ញាតនឹងគ្រប់ឪពុកម៉ែបងប្អូនបាទអតិជនបាទចាស់ថ្មីបាទវេលាថ្ងៃនេះបាទគឺខ្ញុំបាទនឹងបង្ហាញជាមួយនឹងប្រភេទ Toyota rav4 បាទឆ្នាំផលិតបាទ2001បាទពណ៌ខ្មៅប្រភេទឡានប៉ុង1បាទដូច្នេះដែរបាទសម្រាប់ឪពុកម៉ែបងប្អូនបាទត្រូវការប្រភេទ rav4 ខ្ពស់ស្លាស់ធំទលាយបាទឪពុកម៉ែបងប្អូនណាប្រើអត់ត្រូវការបាទបាទនឹងបង្ហាញជាមួយនឹងព័ត៌មានលម្អិតបាទជាមួយនឹង rav4 នេះបងប្អូនណាបាទធានាឡានស្អាតឲ្យបាទអត់មានប្រវត្តិបុកប៉ះពីកាត់តស្ងោដូរពណ៌ទេបងប្អូនបាទទឹកឆ្នាំនេះបាទគឺនៅសេន 80% ដែរបាទចំពោះផ្នែកខាងមុខវិញបាទគឺបំពាក់បាទគុជបាទមានគុជឲ្យស្រាច់បាទបងប្អូនបាទគុជឲ្យមកគូហ្មងបាទបងប្អូនណាបាទជាមួយនឹងផ្លាកលេខគឺភ្នំពេញបាទ 2U បាទ 05 បាទ 92បាទក្រែងលោកបងបងដែលគាត់ស្រឡាញ់បាទពេញចិត្តអីបាទអាចជំនះទៅលោកមកបានបាទទានឡានថ្មីឲ្យបងប្អូននេះបាទមានទាំងកាងមានទាំងឌីហ្គាបាទអីណុកលេងហើយបាទលេខកូដកញ្ចក់វិញនៅមកជុំបាទចំពោះឯកសារវិញគ្រប់គ្រាន់ទាំងអស់បាទពុកម៉ែបងប្អូនណាបាទនេះឯកសារបងប្អូននេះបាទឯកសារមានគ្រប់ទាំងអស់ឆ្នាំ01បាទឈៀកពុនឆ្នាំឲ្យមានស្រេចទាំងអស់បាទជាមួយនឹងលេខកូដកញ្ចក់វិញណានេះបងប្អូនបាទលេខកូដកញ្ចក់ជំហៀងវិញណានេះបងប្អូនណាបាទនៅកូដកញ្ចក់មជ្ឈមបាទចំពោះផ្នែកខាងក្នុងបាទបងប្អូនខាងក្នុងស្អាតបាទបងប្អូនណាបាទសាច់ទ្វារសេនបាទលេខកូដបាទកូដទ្វារវិញបាទបងប្អូននេះបាទនៅភ្លីសាច់កៅបាទបងប្អូនបាទឃើញស្រេចអញ្ចឹងបាទហើយនឹងគ្រឿងជ័រខាងក្នុងនេះបាទអត់បែកបាក់ទេបាទគឺនៅស្អាតបាទប្រព័ន្ធលុកអីនៅអែមទាំងអស់បាទចំពោះក្លុកកលៀតបាទបងប្អូននេះក្លុកកលៀតទឹកឆ្នាំបាទនៅស្អាតបាទកញ្ចៅវិញហ៎បងប្អូននេះបាទនៅកញ្ចៅស៊ីនទាំងអស់នេះពុកម៉ែបងប្អូនណាបាទអត់មានឡានដេកឡានឌូឡានគីឡានបុកទេបាទផ្នែកតាបឡូបាទដូចពុកម៉ែបងប្អូនឃើញអញ្ចឹងបាទគឺនៅអែមទាំងអស់បាទមានមួយញ៉េថាច់ហើយស្រាច់បាទបបាក់សោមពូកហើយថ្មីបាទបងប្អូនណាបាទក្លុកកលៀតស្អាតបាទចំពោះលេខកូដបាទកញ្ចក់ជំហៀងក្រោយបាទក៏ដូចគ្នាបាទកូដកញ្ចក់មជ្ឈុំដូចគ្នាបាទនឹងផ្នែកខាងក្នុងបាទបងប្អូនខាងក្នុងក៏ស្អាតដែរបាទបងប្អូនណាបាទសាច់ភ្លីបាទកូតទ្វារមជ្ឈុំបាទបងប្អូននេះបាទលេខកូតទ្វារមជ្ឈុំបាទជាមួយនឹងតាគៀកវិញបាទបងប្អូនបាទគឺនៅតែមស៊ីនបាទបងប្អូនណាបាទនឹងទឹកឆ្នាំបាទលេខកូតតាគៀកនេះបងប្អូនឃើញហើយបាទកញ្ចៅវិញបងប្អូនណាបាទគឺនៅកញ្ចៅស៊ីនអញ្ចឹងបាទបងប្អូននេះបាទនេះកញ្ចៅស៊ីនបងប្អូនណាបាទមជ្ឈុំអញ្ចឹងបាទគឺនៅកញ្ចៅធ្នើរស៊ីនទាំងអស់បាទបងប្អូនណាបាទឲ្យបងប្អូនឃើញអញ្ចឹងបាទនេះបាទភ្លីបាទត្រីកោនបាទបងប្អូនណាបាទហើយនឹងបាទបាទបាទស្អាតបាទបងប្អូននេះបាទឃើញស្អាតអញ្ចឹងបាទហើយនឹងបាទកញ្ចក់ក្រោយបាទបងប្អូននេះបាទលេខកូដកញ្ចក់បាទនៅមជ្ឈុំដូចគ្នាបាទចំពោះផ្នែកខាងក្រោយបាទកូដកញ្ចក់ក៏នៅដែរបាទបងប្អូនណាបាទកូដកញ្ចក់ក៏នៅបាទហើយនឹងផ្នែកខាងក្នុងបាទផ្នែកខាងក្នុងបាទបងប្អូននេះបាទខាងក្នុងនៅអែមបាទសាច់ទ្វារបងប្អូនបាទមើលលើកោតទ្វារបាទនៅមជ្ឈុំអញ្ចឹងបាទបងប្អូនណាបាទហ្នឹងគ្រឿងជ័រក្នុងពេកបុកអីបាទក៏ស្អាតដែរបាទបងប្អូនបាទដូចបាតអីនេះបាទបងប្អូននេះបាទស្អាតបាទបងប្អូននេះបាទឃើញហើយបាទអត់ពុកអត់អីទេបាទបងប្អូនណាបាទខាងនេះក៏ដូចគ្នាបាទបងប្អូនឃើញហើយបាទនៅថ្នេសិនកៅសិនបាទអត់មានឡានពុកឡានបុកអីទេបាទបងប្អូនណាបាទគ្រឿងជ័របាទគ្រឿងជ័រគឺស្អាតបាទបងប្អូនបាទជាពិសេសនេះគឺភ្លីឡែងតាគៀកហ្នឹងបាទបងប្អូននេះបាទភ្លីឡែងតាគៀកបាទគឺនៅស្អាតទាំងអស់បាទនេះសាច់ថ្នេសាច់កាយបាទបងប្អូនបាទក្លុកកលៀតភ្លីអីបាទនៅអែមបាទចំពោះបាទបងប្អូនបាទបាទគឺបាទស្អាតបាទបងប្អូនណាបាទបាទអែមបាទថ្មី 100% បាទពុកម៉ែបងប្អូនបាទมันមានបាទខូចឬពុកឆេះកាត់តយទេបាទចំពោះបាទបាទគឺធានាបាទសេនហ្មងបាទពុកម៉ែបងប្អូនបាទឥឡូវពុកម៉ែបងប្អូនបាទកលេចមើលជំហៀងខាងឆ្វេងបាទជំហៀងខាងឆ្វេងបាទហើយនឹងកោតកញ្ចក់បាទបងប្អូននេះបាទគឺនៅកោតសេនទាំងអស់បាទបងប្អូនណាបាទហើយនឹងវងកង់បាទសងខាងបាទគឺនៅស្អាតបាទកោតកញ្ចក់ទ្វារក្រោយបាទគឺនៅទាំងអស់បាទគ្រឿងជ័រខាងក្នុងបាទបងប្អូនមើលលម្អិតតិចណាខ្ញុំមកបង្ហាញលម្អិតមួយមួយបាទដូចគ្នាបាទសាច់ភ្លីសាច់កាគឺនៅស៊ីនទាំងអស់បាទបងប្អូនណាបាទតាគៀកបាទទឹកឆ្នាំបាទស្អាតបាទដូចជាកញ្ចៅតាគៀកសងខាងប
បាទដូចបងប្អូនមើលឃើញអញ្ចឹងបាទគឺនៅសំណុំអញ្ចឹងបាទអត់មានប័ណ្ណកាយកន្លែងណាមកគ្រប់ទេបាទហើយត្រីកោនបាទគូនៅត្រីកោនស៊ីនទាំងអស់បាទពុកម៉ែបងប្អូនណាបាទកញ្ចក់ខាងមុខបាទបងប្អូនកន្លែងតកង់បាទកញ្ចក់ខាងតកង់ហើយនឹងគ្រឿងជួអង្គក្នុងបាទគ្រឿងជួអង្គក្នុងដូចពុកម៉ែបងប្អូនអញ្ចឹងបាទគឺស្អាតហាប់ល្អដូចគ្នាបាទជាពិសេសនោះគឺផ្នែកតាបឡូនេះហើយបាទពុកម៉ែបងប្អូនណាបាទគ្រឿងជួខាងក្នុងតាបឡូស្អាតពេកពុកអត់មានទេបាទបែកបាក់អត់មានទេបាទកាយវិញគឺនៅថ្នេរស៊ីនអញ្ចឹងបាទពុកម៉ែបងប្អូនណាបាទដូចពុកម៉ែបងប្អូនឃើញស្រេចអញ្ចឹងបាទឥឡូវនេះពុកម៉ែបងប្អូនបាទកលេចមើលលោកម៉ាស៊ីនទាំងអស់គ្នាបាទផ្នែកម៉ាស៊ីនបាទបងប្អូនណាបាទផ្នែកម៉ាស៊ីនបាទបងប្អូនបាទគូលបូមស្អាតបាទអត់មានឡានបុកឡានប៉ះឡានពៀទេនេះបងប្អូនឃើញហើយបាទម៉ាស៊ីនអែមបាទជំហៀងខាងនេះក៏ដូចគ្នាបាទបងប្អូនឃើញហើយបាទអត់មានពុកបុកទេបាទពុកម៉ែបងប្អូនស្គាល់នៅលេខកូដបាទនេះខ្សែគុជបាទដុំខ្សែគុជបាទបងប្អូនណាបាទម៉ាស៊ីនស្អាតបាទពុកម៉ែបងប្អូនបាទធានាម៉ាស៊ីនអត់មានហុយអត់មានហុយទេបាទពុកម៉ែបងប្អូនបាទដូច្នេះដែរបាទពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តអីបាទអាចបងមើលជាក់ស្ដែងបានជាមួយនឹង Toyota rav4 បាទឆ្នាំផលិតបាទ2001បាទប៉ុង1បាទបងប្អូនណាធានាឡានស្អាតទឹកថ្នាំនៅ 80% បាទអត់បុកអត់ប៉ះឯកសារគ្រប់ជាពិសេសនោះគឺតម្លៃធូរ 7,000 តិចតួចទេពុកម៉ែបងប្អូនណាបាទ 7,350 បាទពុកម៉ែបងប្អូនបាទដូច្នេះដែរបាទពុកម៉ែបងប្អូនស្រឡាញ់ពេញចិត្តរ៉េវ៉ននេះបាទអាចតំណងមកបានណាបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា